នៅទីបំផុតអ៊ីស្រាអែលបានបញ្ជូនកងទ័ពជើងគោកចូលទៅក្នុងប្រទេសលីបង់ដើម្បីប្រយុទ្ធផ្ទាល់ជាមួយនឹងក្រុមហេសប៊ូឡាអ៊ីស្រាអែលបានបើកប្រតិបត្តិការជើងគោកទៅក្នុងប្រទេសលីបង់ដោយបានបង្កើនការវាយលុករបស់ខ្លួនយ៉ាងខ្លាំងប្រឆាំងទៅនឹងក្រុមហេសប៊ូឡាដែលនេះបានកើតឡើងតែប៉ុន្មានថ្ងៃបន្ទាប់ពីការសម្លាប់មេដឹកនាំកម្ពុជារបស់ក្រុមនេះនៅក្នុងការវាយប្រហារតាមអាកាសទៅលើទីក្រុងបេរូតនិងបង្កឲ្យមានការភ័យខ្លាចនៃសង្គ្រាមទ្រង់ទ្រាយធំនៅព្រឹកថ្ងៃអង្គារទី1ខែតុលាអ៊ីស្រាអែលបានប្រកាសថាកងកម្លាំងរបស់ខ្លួនបានចាប់ផ្ដើមបើកប្រតិបត្តិការមានកម្រិតមួយទៅក្នុងភូមិនានាក្បែរព្រំដែនលីបង់ភាគត្បូងដែលផ្ដោតទៅលើទីតាំងនិងហេដ្ឋារចនាសម្ព័ន្ធរបស់ក្រុមហេសប៊ូឡាយោធាបានបញ្ជាក់ថាគោលដៅទីនេះបានគម្រាមកំហែងភ្លាមៗនិងពិតប្រាកដដល់ទីតាំងលំនៅឋានរបស់ប្រជាជនអ៊ីស្រាអែលនៅតាមបណ្ដោយព្រំដែនភាគខាងជើងប្រតិបត្តិការជើងគោកនេះបានធ្វើឡើងបន្ទាប់ពីកិច្ចខិតខំប្រឹងប្រែងស៊ើបការសម្ងាត់របស់អ៊ីស្រាអែលជាច្រើនសប្ដាហ៍មកនេះរួមទាំងការសម្លាប់តាមគោលដៅនិងយុទ្ធនាការទម្លាក់គ្រាប់បែកដ៏ខ្លាំងក្លាដោយមានគោលបំណងរុញរើរចនាសម្ព័ន្ធបញ្ជាការរបស់ក្រុមហេសប៊ូឡាបំផ្លាញអាវុធនិងកាត់ផ្ដាច់នៅបណ្ដាញគ្រប់គងរបស់ក្រុមនេះយោងតាមអ៊ីស្រាអែលគោលបំណងគឺដើម្បីបញ្ចប់ការវាយប្រហារដោយគ្រាប់រ៉ុកកែតដ្រូននិងមីស៊ីលជិត1ឆ្នាំដោយកងជីប៉ូលីបង់អ្នកស្រុកប្រមាណជា 60,000 នាក់នៅភាគខាងជើងប្រទេសអ៊ីស្រាអែលនៅជិតព្រំដែនលីបង់ត្រូវបានផ្លាស់ទីលំនៅអស់រយៈពេលជិត1ឆ្នាំដោយសារតែចំនួនដែលកំពុងបន្តរដ្ឋាភិបាលអ៊ីស្រាអែលបានប្រឈមមុខទៅនឹងសម្ពាធកាន់តែខ្លាំងឡើងនៅក្នុងការនាំអ្នកស្រុកទីនេះឲ្យត្រឡប់ទៅផ្ទះរបស់ពួកគេវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានមន្ត្រីអ៊ីស្រាអែលជឿថាប្រជាជនដែលរស់នៅភាគខាងជើងនៃប្រទេសអ៊ីស្រាអែលមានការព្រួយបារម្ភអំពីសុវត្ថិភាពរបស់ពួកគេហើយនឹងមិនមានអារម្មណ៍ស្រួលក្នុងការត្រឡប់ទៅផ្ទះរបស់ពួកគេវិញនោះទេលុះត្រាណាតែយោធាអ៊ីស្រាអែលមានការការពារគ្រប់គ្រាន់ក្នុងការប្រឆាំងទៅនឹងការវាយប្រហារដោយករណីដែលបានកើតឡើងកាលពីថ្ងៃទី7ខែតុលាដោយក្រុមហាម៉ាសឥឡូវនេះជាមួយនឹងកងទ័ពអ៊ីស្រាអែលនៅលើទឹកដីដែលក្រុមហេសប៊ូឡាកំពុងគ្រប់គ្រងនៅភាគខាងត្បូងនៃប្រទេសលីបង់ស្ថានភាពកាន់តែកាន់ឡើងដែលធ្វើឲ្យកងទ័ពអ៊ីស្រាអែលប្រឈមមុខដាក់គ្នាដោយផ្ទាល់ជាមួយនឹងក្រុមដែលខ្លួនបានវាយប្រយុទ្ធ2ដងរួចមកហើយនៅក្នុងរយៈពេល25ឆ្នាំកន្លងមកនេះផលប៉ះពាល់នៃការប្រយុទ្ធគ្នានេះបានបង្កើនជាក្តីបារម្ភនៅក្នុងទីក្រុងវ៉ាស៊ីនតោននិងពិភពអារ៉ាប់ដែលចំនួននេះអាចឈានចូលទៅក្នុងសង្គ្រាមកាន់តែទូលំទូលាយដែលជាឥទ្ធិពលទាំងនៅក្នុងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់រដ្ឋមន្ត្រីការបរទេសអាមេរិកលោកលុយអូស្ទីននៅក្នុងការហៅទូរស័ព្ទជាមួយនឹងមន្ត្រីការបរទេសអ៊ីស្រាអែលលោកយូកាឡែនកាលពីថ្ងៃច័ន្ទបានជំរុញឲ្យមានដំណោះស្រាយការទូតហើយក៏បានព្រមានអ៊ីរ៉ង់ផងដែរអំពីផលវិបាកយ៉ាងធ្ងន់ធ្ងរប្រសិនបើពួកគេជ្រើសរើសការវាយប្រហារដោយផ្ទាល់ទៅលើអ៊ីស្រាអែលប្រតិបត្តិការយោធាថ្មីនៅក្នុងប្រទេសលីបង់កំពុងតែធ្វើមានភាពតានតឹងទៅលើប្រទេសដែលមានវិបត្តិរួចទៅហើយដោយមនុស្សរាប់សែននាក់ត្រូវបានភៀសខ្លួនដោយការវាយប្រហារតាមអាកាសនាពេលថ្មីៗនេះរបស់អ៊ីស្រាអែលយោងតាមក្រសួងសុខាភិបាលរបស់ប្រទេសលីបង់បានឲ្យដឹងថាមនុស្សជាង 1,000 នាក់គឺត្រូវបានសម្លាប់នៅក្នុងការវាយប្រហារទាំងនេះប្រសិនបើសង្គ្រាមនៅក្នុងប្រទេសលីបង់កាន់តែអាក្រក់ទៅអាក្រក់ទៅវានឹងរុញច្រានប្រទេសនេះឲ្យធ្លាក់ទៅក្នុងវិបត្តិកាន់តែធ្ងន់ធ្ងរបន្ថែមទៀតប្រទេសលីបង់កំពុងទទួលរងការដួលរលំផ្នែកសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរដែលធ្វើឲ្យបាត់បង់ស្ថិរភាពហិរញ្ញវត្ថុនិងសង្គមដែលជំរុញឲ្យប្រទេសនេះជិតខ្លាចទៅជារដ្ឋបរាជ័យក្នុងការគ្រប់គ្រងរបស់ខ្លួនសហរដ្ឋអាមេរិកបានជំរុញឲ្យអ៊ីស្រាអែលធ្វើប្រតិបត្តិការជើងគោកឲ្យមានកម្រិតទោះបីជាគេនៅតែមិនច្បាស់ថាតើរយៈពេលប៉ុន្មានដែលកងកម្លាំងអ៊ីស្រាអែលនឹងមានបំណងចូលទៅកាន់កាប់ទឹកដីឬថាតើការលុកលុយនេះនឹងមានការវាយឆ្មក់ជាបន្តបន្ទាប់បន្ថែមទៀតឬយ៉ាងណារដ្ឋបាលលោក Biden មានការព្រួយបារម្ភជាពិសេសចំពោះការសងសឹករបស់អ៊ីរ៉ង់ហើយបាននិងកំពុងធ្វើការជាមួយនឹងអ៊ីស្រាអែលដើម្បីរៀបចំសម្រាប់ការវាយប្រហារណាមួយដែលស្រដៀងទៅនឹងការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមុខបើករបស់ទីក្រុងតេរ៉ង់ដែលបានបាញ់ការពីខែមេសាដែលត្រូវបានទប់ស្កាត់ដោយជោគជ័យដោយកងកម្លាំងសហរដ្ឋអាមេរិកអ៊ីស្រាអែលនិងដៃគូក្នុងតំបន់ការកើនឡើងនៅក្នុងប្រទេសលីបង់បានបង្កើតជារណសិរ្សទី3សម្រាប់អ៊ីស្រាអែលដែលកំពុងជាប់ពាក់ព័ន្ធនៅក្នុងចំនួននៅក្នុងតំបន់ពីរផ្សេងទៀត
នៅក្នុងតំបន់កាសាទាហានអ៊ីស្រាអែលបាននឹងកំពុងចូលរួមក្នុងការប្រយុទ្ធយ៉ាងសកម្មប្រឆាំងទៅនឹងក្រុមហាម៉ាស់ហើយនៅតំបន់វេសបែងក៏មានការកើនឡើងនៃអំពើហិង្សារួមទាំងការវាយប្រហារទៅលើសហគមន៍របស់អ៊ីស្រាអែលនៅក្នុងរយៈពេលប្រមាណខែថ្មីនេះអ៊ីស្រាអែលបាននឹងកំពុងពង្រឹងវត្តមានរបស់ខ្លួននៅភាគខាងជើងដោយបដូរការបដោតទៅលើការប្រយុទ្ធប្រឆាំងទៅនឹងក្រុមហេសប៊ូឡាវិញហើយអ៊ីស្រាអែលនៅនេះមានកងទ័ពច្រើនជាងគេគឺនៅតាមព្រំដែនភាគខាងជើងរបស់ខ្លួនជាមួយនឹងប្រទេសលីបង់ជាផ្នែកផ្សេងទៀតនៃប្រទេសកាលពីថ្ងៃសុក្រអ៊ីស្រាអែលបានសម្លាប់មេដឹកនាំកំពូលរបស់ក្រុមហេសប៊ូឡាលោកហាសាន់ណាសាឡាហ៍នៅក្នុងការវាយប្រហារតាមអាកាសក្នុងទីក្រុងបេរូតត្រឹមតែមួយសប្តាហ៍បន្ទាប់ពីការលុបបំបាត់មេដឹកនាំយោធាជាច្រើនរបស់ក្រុមនេះហើយនេះធ្វើឡើងបន្ទាប់ពីយុទ្ធនាការទម្លាក់គ្រាប់បែកដ៏ខ្លាំងមួយដែលបដោតទៅលើទីតាំងជាង 2,000 កន្លែងនៅទូទាំងប្រទេសនីបង់អស់រយៈពេលជាច្រើនខែមកហើយអ៊ីស្រាអែលបានប្រើប្រាស់កងកម្លាំងអាកាសជាមួយនឹងភាពប៉ិនប្រសប់និងគុណសម្បត្តិនៃការឃ្លាំមើលទៅលើក្រុមហេសប៊ូឡាទោះជាយ៉ាងណាក៏ដោយចំនួននេះពេលនេះកំពុងឈានចូលដល់ដំណាក់កាលថ្មីមួយទៀតដែលបានបង្ហាញពីការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងឡើងសម្រាប់កងកម្លាំងអ៊ីស្រាអែលប្រសិនបើអ៊ីស្រាអែលសម្រេចចិត្តចូលទៅកាន់កាប់ទឹកដីរបស់លីបង់ឡើងវិញនោះវានឹងខ្លាចទៅជាការប្រថុយក្នុងការប្រឈមទៅនឹងផលវិបាករបស់ខ្លួនដែលជួបប្រទះពីអតីតកាលអ៊ីស្រាអែលបានបញ្ចប់ការកាន់កាប់ដោយយោធាអស់រយៈពេល18ឆ្នាំរបស់ខ្លួនទៅលើភាគខាងត្បូងនៃប្រទេសលីបង់នៅក្នុងឆ្នាំ2000បន្ទាប់ពីស៊ូទ្រាំទៅនឹងការវាយប្រហារជាបន្តបន្ទាប់ពីក្រុមហេសប៊ូឡាដែលជាក្រុមសកម្មប្រយុទ្ធដែលបានលេចឡើងក្នុងការឆ្លើយតបទៅនឹងការលុកលុយរបស់អ៊ីស្រាអែលទៅលើប្រទេសលីបង់នៅឆ្នាំ1982ដែលមានគោលបំណងលុបបំបាត់ឥទ្ធិពលរបស់អង្គការរំដោះប៉ាឡេស្ទីននៅក្នុងឡងទស្សវត្សឆ្នាំ2000ភាពតានតឹងរវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាបានបន្តកើនឡើងហើយស្ថានភាពបានឈានដល់ទីបញ្ចប់នៅក្នុងសង្គ្រាមឆ្នាំ2006ជាពេលដែលក្រុមហេសប៊ូឡាបានបើកការវាយប្រហារជាបន្តបន្ទាប់ទៅលើទីតាំងយោធាអ៊ីស្រាអែលរួមទាំងការកំណត់គោលដៅនិងបានរារាំងរថក្រោះរបស់អ៊ីស្រាអែលបានដោយជោគជ័យហើយចំនួននេះបានបង្ហាញថាជាបញ្ហាប្រឈមផ្នែកយោធាយ៉ាងខ្លាំងសម្រាប់អ៊ីស្រាអែលដែលបណ្ដាលឲ្យទាហានអ៊ីស្រាអែលស្លាប់ជាង121នាក់បទពិសោធន៍សង្គ្រាមក្នុងឆ្នាំ2006បានដើរតួនាទីជាការរំលឹកពីផលវិបាកដែលអាចកើតមាននៃការកាន់កាប់ប្រទេសលីបង់ឡើងវិញព្រោះវាអាចបង្កឲ្យមានការតស៊ូបន្ថែមទៀតពីក្រុមហេសប៊ូឡានិងនាំឲ្យមានការប្រឈមមុខដាក់គ្នាផ្នែកយោធាដ៏ខ្លាំងក្លាដែលអាចធ្វើឲ្យអស្ថិរភាពនៅក្នុងតំបន់បន្ថែមនិងបណ្ដាលឲ្យមានការខាតបង់យ៉ាងសំខាន់សម្រាប់អ៊ីស្រាអែលទាំងផ្នែកកម្លាំងយោធានិងការឈរជើងនៅក្នុងតំបន់នៅក្នុងការអធិប្បាយជាលើកដំបូងរបស់មន្ត្រីជាន់ខ្ពស់ក្រុមហេសប៊ូឡាបន្ទាប់ពីការស្លាប់របស់លោកហាសាន់ណាស្រឡាហ៍កាលពីសប្តាហ៍មុននៅក្នុងការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលទៅលើតំបន់ជាយក្រុងភីកានបូងនៃទីក្រុងបេរូតអគ្គលេខាធិការរងរបស់ក្រុមលោកណាអ៊ីមកាសេមបាននិយាយថាការស្លាប់របស់លោកណាស្រឡាហ៍និងមេបញ្ជាការយោធាកំពូលកំពូលផ្សេងទៀតមិនបានកាត់បន្ថយសមត្ថភាពក្នុងការប្រយុទ្ធរបស់ក្រុមនោះឡើយលោកអាសេមបានសង្កត់ធ្ងន់ថាយើងបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការចូលរួមជាមួយនឹងសត្រូវប្រសិនបើពួកគេសម្រេចចិត្តក្នុងការចូលលុកលុយការប្រយុទ្ធដែលរំពឹងទុកជាច្រើនត្រូវបានសន្មតថានឹងកើតឡើងនៅតាមបណ្ដោយព្រំដែនរវាងអ៊ីស្រាអែលនិងលីបង់ទោះបីជាយ៉ាងណាក៏ដោយមានការព្រួយបារម្ភនៅក្នុងទីក្រុងវ៉ាស៊ីនតោនដែលចំនួននេះនឹងអាចពង្រីកហួសពីភូមិសាស្ត្រនិងលើសពីយុទ្ធនាការរយៈពេលខ្លីអ្នកស្រុកនៅភៀងជើងប្រទេសអ៊ីស្រាអែលនៅជិតព្រំដែនបានរាយការណ៍ពីការបាញ់ផ្លោងយ៉ាងខ្លាំងក្លាពីប្រទេសនីបង់ជាមួយនឹងសម្លេងកំព្លឹងធំយន្តហោះនិងការផ្ទុះដែលត្រូវបានលើកាលពីយប់ថ្ងៃច័ន្ទកន្លងមកអ៊ីស្រាអែលធ្លាប់បានព្រមានដល់កងទ័ពលីបង់តាមរយៈសារបញ្ជូនបន្តដោយបណ្ដាប្រទេសអារ៉ាប់ដោយបានបង្ហាញថាខ្លួននឹងចាប់ផ្ដើមប្រតិបត្តិការជើងគោកនៅពេលឆាប់ៗនេះនឹងជំរុញឲ្យកងទ័ពលីបង់ដកកងកម្លាំងរបស់ខ្លួនចេញពីតំបន់ព្រំដែនជាការឆ្លើយតបទៅនឹងការប្រមាណនេះកងទ័ពលីបង់បានបញ្ជាឲ្យកងកម្លាំងរបស់ខ្លួនជម្លៀសចេញពីតំបន់ព្រំដែនមន្ត្រីជាន់ខ្ពស់ម្នាក់បានរាយការណ៍ថាទាហានមកពីប៉ុស្តិ៍ឃ្លាំមើលចំនួន8កំពុងត្រូវបានផ្លាស់ប្តូរទៅទីតាំងថ្មីដើម្បីធានាសុវត្ថិភាពរបស់ពួកគេនិងជៀសវាងការប្រឈមមុខដាក់គ្នាដោយផ្ទាល់ជាមួយនឹងកងកម្លាំងអ៊ីស្រាអែល
សូមបញ្ជាក់ដែរថានៅក្នុងប្រទេសលីបង់គឺមានក្រុមយោធាសំខាន់ចំនួន2ដែលពាក់ព័ន្ធទៅនឹងស្ថានភាពបច្ចុប្បន្ននោះគឺក្រុមហេសប៊ូឡាដែលជាក្រុមសកម្មប្រយុទ្ធនិងជាគណៈបកនយោបាយដ៏មានឥទ្ធិពលនិងមួយទៀតគឺកងទ័ពលីបង់ដែលតំណាងឲ្យយោធាផ្លូវការរបស់រដ្ឋាភិបាលលីបង់ហើយបច្ចុប្បន្នអ៊ីស្រាអែលកំពុងផ្តោតជាចម្បងទៅលើក្រុមហេសប៊ូឡាដូច្នេះហើយអ៊ីស្រាអែលបានជំរុញឲ្យកងទ័ពលីបង់ដកកងកម្លាំងរបស់ពួកគេចេញពីតំបន់ក្បែរព្រំដែននេះដើម្បីបញ្ជាក់ចំនួនដោយអចេតនាណាមួយដែលអាចផ្ទុះឡើង